បាក់ប្លង់សេអាគារសង្កត់លើកម្មករកំពុងធ្វើការបណ្ដាលឲ្យរងរបួសធ្ងន់និងស្រាលជាច្រើនអ្នកបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះនៅក្នុងខេត្តបន្ទាយមានជ័យបើយោងទៅតាមសេចក្តីរាយការណ៍បានបញ្ជាក់ថាមានករណីបាក់ប្លង់សេសង្កត់សង្កិនទៅលើកម្មករដែលកំពុងតែធ្វើការនៅក្នុងទីនោះជាច្រើនអ្នកហើយករណីបាក់ប្លង់សេនេះគឺបង្កឲ្យមានករណីភ្ញាក់ផ្អើលយ៉ាងខ្លាំងគឺដោយសារតែបញ្ហាបច្ចេកទេសនៃការប្រើប្រាស់និងករណីធ្វើចន្ទុលក៏ដូចជាករណីប្រើប្រាស់ដោយមិនមានលក្ខណៈបច្ចេកទេសត្រឹមត្រូវនោះអានេះហើយគឺជាបញ្ហាដែលបង្កឲ្យមានហានិភ័យកាន់តែខ្ពស់ខេត្តបន្ទាយមានជ័យបើយោងទៅតាមការចែកចាយនៅលើបណ្ដាញទំនាក់ទំនងសង្គមបន្តបន្ទាប់នៅវេលាម៉ោងប្រហែលជា11ព្រឹកមានករណីបាក់ប្លង់សេអាគារមួយកន្លែងដែលបណ្ដាលឲ្យបាក់សង្កត់ទៅលើកម្មករសំណង់ដែលកំពុងតែធ្វើការបណ្ដាលឲ្យរងរបួសធ្ងន់ម្នាក់ប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថានៅវេលាម៉ោង11ថ្ងៃត្រង់ត្រូវនឹងថ្ងៃទី7ខែសីហាឆ្នាំ2021នេះមានករណីបាក់ប្លង់សេអាគារមួយកន្លែងដោយមានករណីទ្វេប្រហែលនិងពុំមានស្តង់ដារត្រឹមត្រូវបណ្ដាលឲ្យបាក់សង្កត់ទៅលើកម្មករសំណង់ដែលកំពុងតែធ្វើការបណ្ដាលឲ្យរងរបួសធ្ងន់ចំពោះកម្មករស្រីម្នាក់បណ្ដាលឲ្យគាត់ពិការជើងនិងរបួសជើងហើយត្រូវបានបញ្ជូនយកទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យភ្លាមៗផងដែរទីតាំងដែលកើតហេតុខាងលើគឺស្ថិតនៅក្នុងភូមិអូជ្រៅសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យករណីខាងលើនេះអាយាដាមងៅមេងជ្រួញអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យដឹកនាំក្រុមការងារមន្ត្រីរដ្ឋបាលក្រុងព្រមទាំងកងកម្លាំងសមត្ថកិច្ចចម្រុះបានអញ្ជើញទៅពិនិត្យមើលដល់កន្លែងទីតាំងកើតហេតុខាងលើផងដែរពាក់ព័ន្ធជាមួយនឹងករណីខាងលើនេះគឺពុំទាន់បានដឹងអំពីមូលហេតុច្បាស់លាស់នៅឡើយទេដែលវាអាចកើតមានឡើងបណ្ដាលមកពីមូលហេតុគឺបញ្ហាបច្ចេកទេសហើយបច្ចុប្បន្នអាជ្ញាធរមានសមត្ថកិច្ចនិងមន្ត្រីជំនាញពាក់ព័ន្ធកំពុងតែធ្វើការស្រាវជ្រាវជំនាញដំបូងនៅចំពោះការដាក់នៃការសង្ស័យអាចបញ្ហានៃការបច្ចេកទេសភាគច្រើនពីព្រោះថានៅពេលថ្មីថ្មីនេះការសាងសង់នេះក៏កំពុងតែមានការត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់អំពីមូលហេតុនៃការបាក់សង្កត់ទៅលើកម្មករនេះផងដែរយ៉ាងណាក៏ដោយនៅពេលលំអិតនៅក្នុងការរៀបការបន្ថែមទៀតខ្ញុំបាទនឹងធ្វើការជម្រាបជូនអំពូមាមិញបងប្អូនប្រិយមិត្តឲ្យបានជ្រាបកាន់តែច្បាស់អំពីមូលហេតុដែលបណ្ដាលឲ្យបាក់ធ្លាក់នេះផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង